ស្លាប់មាន4ប្រភេទញោមណាស្រឡាញ់មួយណាចាំរើសយកខ្លួនឯងទៅអាត្មាអត់ស្រឡាញ់ទាំងអស់ស្លាប់ទី1គេថាអស់អាយុអាយុខយមរណៈអស់អាយុទៅស្លាប់ហើយមានន័យថាកំណត់កាលមិនអាចនរណានៅបាន2000ទេសត្វមូសអីអាយុទៅ7ថ្ងៃស្លាប់ទៅវិញអស់ហ่ะសត្វកដោសត្វអីសត្វម្សាយសត្វគោសត្វក្របីសត្វឆ្កែអាខ្លះអាយុបាន2 3ឆ្នាំអាខ្លះអាយុបាន4 5ឆ្នាំអាខ្លះអាយុបាន30ឆ្នាំខ្លះ7 8ឆ្នាំកំណត់របស់វាតែប៉ុណ្ណឹងលើសនឹងទៅវានៅអត់កើតឆ្អឹងវាទ្រទ្រង់លែងបានសាច់វាពុកផុយអានឹងដូចភាសាបច្ចេកទេសសម័យថ្មីគេថាវិហោដលេពោះកាលកំណត់យ៉ាងណាមិញស្លាប់ដោយសារអស់អាយុនេះយើងមិនអាចជួយបានទេក៏ប៉ុន្តែយើងធ្វើម៉េចការពារកុំឲ្យស្លាប់មុនអស់អាយុអស់អាយុនឹងចាប់ពី75ឡើងទៅសមរម្យហើយណាញោមឥឡូវគាត់លើសពី75ទៅហើយអញ្ចឹងមានន័យថាគាត់នឹងឯងអាយុគាត់វាចូលខ្នាតមនុស្សអាយុវែងហើយមនុស្សយើងអត់មាននរណាបាន1000ឆ្នាំទេកំណត់សម័យកាលនេះជុំវិញ100ញោមលើស100បន្តិចខ្វះ100បន្តិចនឹងមកជុំវិញ100នឹងឯងអស់ហើយអបើថាអាយុ2 300ឆ្នាំអីមានតែអាត្មាអីទេក៏មិនដឹងយ៉ាងចង់ដែរណាចង់ឲ្យបានអាយុវែងបើមិនដឹងបានប្រមាណទេទី2គេហៅថាស្លាប់ដោយសារអស់បុណ្យកម្មខយមរណៈអស់បុណ្យមានន័យថាទ្រព្យនៅមានលុយនៅមានបាយនៅមានប៉ុន្តែស្លាប់វាផ្ទុយពីមនុស្សមួយចំនួនដែលគេនិយាយថាអញ្ចេះអើយកុំទៅខ្វល់អីអារឿងវត្តគេបបួលទៅវត្តគាត់ថាខ្ញុំមិនបាច់ទេវត្តគង់តែទៅទេកិច្ចមិនផុតទេយ៉ាងហោចណាស់ខ្ញុំទៅអាថ្ងៃគេសែងខ្ញុំយកទៅដុតនឹងហ្មងខ្លះគេថាអូយអញខ្ជិលសំសិលណាស់អញទៅរកស៊ីបានលុយច្រើនចាំទៅទិញសិលយកមកអ្នកខ្លះគាត់ថាសម្បត្តិមនុស្សនឹងវានៅតែសាច់ក្លែមហើយនឹងស្រាសម្បត្តិទេវតាវានៅតែធុកហើយនឹងទៀនសម្បត្តិនិព្វានមានអំងហើយចិត្តដីបាច់ទៅធ្វើអីច្រើនទេឲ្យទៅរកស៊ីមានបានអានឹងឯងឋានសួគ៌គាត់យល់អញ្ចឹងប៉ុន្តែក្រោយពីយល់អញ្ចឹងរកស៊ីមានបានហើយស្រាប់តែស្លាប់ចោលទ្រព្យអានោះឲ្យមិនទៅវិញអ្នកខ្លះអាយុទៅ20ស្លាប់30ស្លាប់40ស្លាប់50ស្លាប់ហើយលុយនៅមានចាយបាយនៅមានហូបស្លាប់នោះមិនមែនដោយសារអស់លុយទេលុយនៅមានបាយនៅមានគឺស្លាប់ដោយសារអស់បុណ្យបានគេហៅថាអ្នកស្លាប់ក្នុងអាយុក្មេងដែលទ្រព្យសម្បត្តិកំពុងនៅមានសោះដៃជើងកំពុងនៅល្អសោះហើយស្លាប់ទៅហ្នឹងវាអស់បុណ្យទ្រទ្រង់ជីវិតអញ្ចឹងជីវិតមនុស្សយើងហ្នឹងវាតើមានបុណ្យដែរបានរស់នៅបានបើអត់បុណ្យទេក៏អត់នៅបានយូរទេនាងសេរនីអាយុ8ដល់10ឆ្នាំម៉ែឪបដៅឲ្យធ្វើបុណ្យបកែកញ៉ាញមិនជឿស្ដីឲ្យយាយស្ដីឲ្យតាមើលងាយអាចារ្យជេរដល់ប្រសង់ទៀតថាជំនឿអីចាស់កម្រិលអីវាគ្មានបុណ្យវាគ្មានអីណាទេរកទៅលុយទុកចាយឲ្យតែបានច្រើនទៅអានឹងឲ្យបុណ្យណោះថ្ងៃសិលដើរមកវត្តយាយយាយបបួលហៅចៅអើយមកនេះមករៀបចំភេសជ្ជៈជូនយាយតាពិសាប្រគេនប្រសង់ថ្ងៃឧបោសថបានបុណ្យអឺចំណាស់ប៉ុណ្ណឹងហើយនៅជឿអីចាស់កម្រិលពេកហើយទៅជឿសាមណៈ